បងប្រុសរបស់ Rafford និយាយឌៀមដាមបែបនេះទៅលោក Southgate ក្រោយអង់គ្លេសបានត្រឹមស្មើជាមួយដាណឺម៉ាកអ្នកគាំទ្រអង់គ្លេសត្រូវបានចាប់ខ្លួនមុនការប្រកួតទៅនឹងដាណឺម៉ាកនៅយូរ៉ូ2024គ្រូ Hansi Flick ប្រាប់ប្រធានក្លឹប Barcelona ឲ្យទិញខ្សែការពារស្ដាំមួយរុកដែលលេចធ្លោខ្លាំងនៅទឹកដីអាល្លឺម៉ង់វីដេអូនេះនាំមកជូនដោយវេទិកាកំសាន្តដ៏ល្អដែលគេនៅតំបន់អាស៊ីក្នុងឱកាសដ៏ពិសេសនេះមានបន្ថែមជូនឲ្យយឺតគុណខ្មែរដ៏ស្រស់ស្អាតមួយសម្រាប់បងប្អូនដាក់ប្រាក់$30មានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាម Telegram ដែលមានដាក់ link នៅខាងក្រោម description វីដេអូនេះបងប្រុសរបស់ Rafford និយាយឌៀមដាមបែបនេះទៅលោក Southgate ក្រោយអង់គ្លេសបានត្រឹមស្មើជាមួយដាណឺម៉ាកលោក David Maynard ដែលត្រូវជាបងប្រុសបង្កើតនិងជាភ្នាក់ងាររបស់កីឡាករ Marco Rashford បានចេញមុខបោះពាក្យទៅកាន់គ្រូបង្គោលលោក Gareth Southgate បន្ទាប់ពីក្រុមជម្រើសជាតិអង់គ្លេសបានត្រឹមស្មើគ្នាជាមួយក្រុមជម្រើសជាតិដាណឺម៉ាកជាការប៉ុណ្ណាឆ្លងកាត់ការប្រកួតបើកឆាកពីប្រកួតដំបូងក្នុងពូលរបស់អង់គ្លេសគឺការលេងរបស់ក្រុមហាក់មិនសូវយល់ចិត្តគ្នាសោះជាពិសេសក្នុងតំបន់ប្រយុទ្ធតែម្ដងទូរ៉ូបាន4បន្ទុកក៏ដោយខណៈអ្នកគាំទ្រមួយចំនួននៅតែស្ដាយចំពោះការសម្រេចចិត្តរបស់លោក Southgate ដែលបានកោះហៅ Rashford ជាកីឡាករដែលមានបទពិសោធន៍ម្នាក់ក្នុងការជួយក្រុមក្នុងព្រឹត្តិការណ៍ Euro 2024ដែរបន្ទាប់ពីបញ្ចប់ទៅដោយលទ្ធផលស្មើគ្នាមួយទៅនឹងមួយជាមួយដាណឺម៉ាកសម្រាប់តែបងប្រុសរបស់ Marco Rashford បានមកហោះសារនៅលើគណនី Instagram របស់ខ្លួនយ៉ាងដូចនេះថាវាពិតជាពិបាកណាស់ក្នុងការអង្គុយនិងទស្សនានៅពេលដែលអ្នកជឿជាក់ថាបរិសុទ្ធរបស់អ្នកនឹងអាចធ្វើឲ្យមានការផ្លាស់ប្ដូរបានអ្នកគាំទ្រអង់គ្លេសត្រូវបានចាប់ខ្លួនមុនការប្រកួតទៅនឹងដាណឺម៉ាកនៅ Euro 2024នៅថ្ងៃពហុទី20ខែមិថុនានេះក្រុមជម្រើសជាតិអង់គ្លេសគឺបានប្រកួតជាមួយនឹងដាណឺម៉ាកដែលធ្វើឡើងក្នុងទីក្រុង Frankfurt ប្រទេសអាល្លឺម៉ង់ក្រុមទាំងពីរជួបគ្នានៅជុំទី2នៃវគ្គចែកពូល Euro 2024នៅមុនថ្ងៃនៃការប្រកួតនៅតាមដងផ្លូវនៃទីក្រុងហាក់ដូចជាមានការប្រឈមមុខដាក់គ្នាយ៉ាងតានតឹងប៉ុន្តែគ្មានឧបទ្ទហេតុណាមួយនោះទេទោះជាណាក៏ដោយមានសេចក្តីរាយការណ៍ថាប៉ូលីសនៅក្នុងទីក្រុង Frankfurt បានចាប់ខ្លួនអ្នកគាំទ្រអង់គ្លេស3នាក់អ្នកគាំទ្រម្នាក់ត្រូវបានចាប់ខ្លួនពីបទគប់ដបអ្នកទី2ពីបតជ័យប្រមាថមន្ត្រីប៉ូលីសនិងជនល្មើសទី3ត្រូវបានចាប់ខ្លួនពីបតគប់អណ្ដាតភ្លើងមកលើមន្ត្រីនគរបាលហើយត្រូវបានរកឃើញផងដែរនៅសារធារណានដែលមានក្នុងខ្លួនរបស់ពួកគេហើយសម្រាប់អ្នកគ្រប់គ្រងនៃប្រទេសទាំងពីរហាក់មានការប៉ះទង្គិចគ្នាបន្តិចបន្តួចនៅមុនការប្រកួតមកដល់គ្រូ Hansi Flick ប្រាប់ប្រធានក្លឹប Barcelona ឲ្យទិញខ្សែការពារស្ដាំមួយរុកដែលលេចធ្លោខ្លាំងនៅទឹកដីអាល្លឺម៉ង់គ្រូបង្វឹកថ្មីរបស់ក្លឹប Barcelona លោក Hansi Flick ពេលនេះបានកំណត់គោលដៅផ្ទេរកីឡាករដែលខ្លួនចង់បានយោងតាមរបាយការណ៍ពីលោក David Bernabeu បានឲ្យដឹងថាគ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់រូបនេះបានស្នើសុំប្រធានក្លឹបរបស់ខ្លួនឲ្យរៀបចំថវិកាសម្រាប់ការផ្ទេរខ្សែការពារស្ដាំរបស់ក្លឹប Bayer Leverkusen គឺកីឡាករ Jeremy Frimpong គេបានដឹងថាកីឡាករសញ្ជាតិហូឡង់រូបនេះក៏បានសម្រេចចិត្តចាកចេញពីក្លឹប Bayer Leverkusen នៅរដូវក្រោយនេះផងដែរស្របពេលដែលគេកំពុងទទួលបានការចាប់អារម្មណ៍ពីក្លឹបធំៗជាច្រើនទោះជាយ៉ាងណាក៏ដោយគាត់មានបំណងរង់ចាំក្រោយចប់ព្រឹត្តិការណ៍ Euro 2024ទើបចរចាជាមួយក្លឹបផ្សេងៗដែលតាក់ទងមកគាត់ Hansi Flick ជឿជាក់ថា Barcelona ខ្វះខាតកីឡាករដែលមានល្បឿនលឿននិងមានគុណភាពខ្លាំងក្នុងតំណែងខ្សែការពារស្ដាំហើយ Frimpong ហាក់ដូចជាបែកកជនដល់សាកសមបំផុតលើពីនេះទៀតគេក៏បានរាយការណ៍ដែរថា Bayer Leverkusen ចាប់អារម្មណ៍ចង់បាន Ansu Fati ដូច្នេះហើយលក្ខខណ្ឌដោះដូរថែមលុយរបស់ Barcelona ប្រហែលជាមិនច្រើនពេកនោះទេ Joao Palhinha ត្រៀមចូលរួមជាមួយ Bayern Munich ក្លឹបយករបស់អាល្លឺម៉ង់ Bayern Munich កំពុងចរចាដោយផ្ទាល់ជាមួយក្លឹប Fulham តទៅទៅនឹងការផ្ទេរខ្សែបម្រើការពារ Joao Palhinha យោងតាមអ្នកកាសែត Lok Kerry Hou បានដឹងថាកិច្ចព្រមព្រៀងរវាងក្លឹបទាំងពីរនឹងសម្រេចបានលទ្ធផលចុងក្រោយក្នុងពេលឆាប់ៗខាងមុខកីឡាករវ័យ28ឆ្នាំនេះចង់កសាងកេរ្តិ៍ឈ្មោះរបស់ខ្លួនឲ្យកាន់តែលេចធ្លោដោយចូលរួមជាមួយក្លឹបធំណាមួយ
ចៅផាឡេញ៉ាជាខ្សែបម្រើដែលធ្លាប់ត្រូវទទួលបានការតេទៀងពីក្លឹបជាច្រើនបន្ទាប់ពីការបង្ហាញទម្រង់លេងដ៏លេចធ្លោរបស់គាត់ជាពិសេសជាមួយនឹងបច្ចេកទេសការពារនៅតំបន់បម្រើកណ្ដាលផាឡេញ៉ាជាកីឡាករដែលប្រសូតចេញពីថ្នាលយុវជនរបស់ក្លឹប Sporting ក៏បានចូលរួមជាមួយក្លឹប Fulham តាំងពីរដូវក្រោយឆ្នាំ2022ជាមួយនឹងកុងត្រាដែលមានសុពលភាពរហូតដល់ឆ្នាំ2027ក្នុងរដូវកាល2023-2024ដែលទើបនឹងបញ្ចប់ទៅថ្មីៗនេះគាត់បង្ហាញខ្លួនសរុប39ប្រកួតឲ្យ Fulham ដែលសុបញ្ចូលទីបាន4គ្រាប់និងបញ្ជូនបាល់ឲ្យរំក្រុមបានម្ដង Tottenham Hotspur ទម្លាក់តម្លៃរបស់ខ្សែបម្រើ Giovanni Lo Celso ក្លឹបមួយក្នុងនាម Tottenham Hotspur ត្រូវបានគេរាយការណ៍ថាបានប្រាប់ឲ្យដឹងពីតម្លៃលក់ខ្សែបម្រើរបស់ខ្លួន Giovanni Lo Celso ជាថ្មីម្ដងទៀតគឺមានចំនួន15លានផោនទន្ទឹមនឹងនេះដែរកីឡាករសញ្ជាតិអាហ្សង់ទីនោះនេះក៏ហាក់មានបំណងក្នុងការចាកចេញពីក្លឹបបច្ចុប្បន្នរបស់ខ្លួនផងដែរថ្មីថ្មីនេះ Tottenham Hotspur បានបញ្ជាក់អំពីការចាកចេញរបស់ Eric Dier, Ivan Perisic, Japhet Tanganga និង Ryan Sessegnon ក្រៅពីការចាកចេញរបស់ Tanguy Ndombele ក៏ត្រូវបានគេរំពឹងថានឹងត្រូវប្រកាសក្នុងរយៈពេលប្រហែលថ្ងៃខាងមុខ Tottenham Hotspur ក៏ក្រុងនឹងដក Lo Celso ចេញពីក្រុមរបស់ពួកគេដែរបន្ទាប់ពីកីឡាកររ៉េបង្ហាញខ្លួនមិនសូវបានល្អកុំឡងរដូវកាល 2023-2024 កន្លងទៅខ្សែបម្រើនេះបង្ហាញខ្លួនជាជម្រើសដំបូងបានតែ4ដងប៉ុណ្ណោះក្នុងចំណោម22ប្រកួតនៅក្នុងក្របខ័ណ្ឌ Premier League យោងតាមរបាយការណ៍ពី Football Insider បានរាយការណ៍ថា Tottenham Hotspur នឹងសុខចិត្តទម្លាក់តម្លៃលក់ Lo Celso ដែលពួកគេចង់បានកាលពីមុនប្រមាណជា50លានផោនមកនៅត្រឹម15លានផោនវិញប៉ុណ្ណោះ Atletico Madrid ឈានដល់កិច្ចព្រមព្រៀងដើម្បីចុះហត្ថលេខាលើខ្សែការពារមួយរូបរបស់ក្រុមជម្រើសជាតិអេស្ប៉ាញក្លឹប Atletico Madrid កំពុងខិតជិតដល់ការផ្ទេរខ្សែការពារឆ្នាំមួយរូបរបស់ក្រុមជម្រើសជាតិអេស្ប៉ាញឲ្យដែលមានតម្លៃខ្លួន30លានអឺរ៉ូក្រុមរបស់លោក Diego Simeone កំពុងឈានដល់ការចរចាសម្រាប់ចុងក្រោយជាមួយ Real Sociedad ជុំវិញលក្ខខណ្ឌនៃការផ្ទេរខ្សែការពារកណ្ដាល Robin Lenormand យោងតាមអ្នកកាសែតលោក Fabrizio Romano បានរាយការណ៍ថាការពិភាក្សារវាងក្លឹបកំពុងបន្តហើយលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយកីឡាករវ័យ27ឆ្នាំរូបនេះក៏ត្រូវបានព្រមព្រៀងរួចហើយច្រាមិញ Lenormand អាចនឹងក្លាយជាកីឡាករដំបូងគេដែល Atletico Madrid ចុះហត្ថលេខាជាមួយនៅរដូវក្រោយនេះបន្ថែមលើពីនេះទៀតគេបានដឹងថាផ្នែកមួយនៃកិច្ចព្រមព្រៀងលើ Lenormand គឺក្លឹប Atletico Madrid អាចនឹងបញ្ជូនខ្សែការពារឆ្វេងរបស់ពួកគេគឺកីឡាករ Xavi Galan ទៅកាន់ Real Sociedad វិញដើម្បីជួយសម្រួលដល់ការចំណាយតាមដំណាក់កាលរបស់ខ្លួន Liverpool ចាប់អារម្មណ៍ក្នុងការចុះហត្ថលេខាលើខ្សែប្រយុទ្ធស្លាបរបស់ក្លឹប Newcastle ក្លឹបហង្កហំ Liverpool កំពុងបង្ហាញចំណាប់អារម្មណ៍លើខ្សែប្រយុទ្ធស្លាបរបស់ក្លឹប Newcastle គឺកីឡាករយ៉ាន់គូបាមីនតេសនេះបញ្យងតាមសេក្រារីការរបស់គេហទំព័រ 90min.com កីឡាករឆ្នាំនេះត្រូវបានគេដឹងថាបានទទួលការចាប់អារម្មណ៍ដោយផ្ទាល់ពីគ្រូបង្វឹកថ្មីរបស់ Liverpool គឺលោក Arne Slot លើពីនេះទៀតយ៉ាន់គូបាមីនតេសនិងលោក Arne Slot ក៏ធ្លាប់ធ្វើការជាមួយគ្នាផងដែរពេលដែលអ្នកទាំងពីរស្នាក់នៅក្លឹប Feyenoord គួរដឹងផងដែរថាយ៉ាន់គូបាមីនតេសបានចំណាយពេលពេញមួយរដូវកាលមុនដោយការខ្ចីជើងទៅកាន់ទឹកដីហូឡង់ជាមួយក្លឹប Feyenoordយ៉ាងណាមិញ Newcastle មិនចង់លក់កីឡាកររបស់ខ្លួនរូបនេះក្នុងតម្លៃតិចជាង40លានអឺរ៉ូនោះទេប៉ុន្តែដោយសារបញ្ហាច្បាប់ FFP ពួកគេអាចត្រូវបង្ខំចិត្តលក់ Yann Bucamentes ក្នុងតម្លៃខុសពីការចង់បាន Yann Bucamentes បានចុះហត្ថលេខាចូលរួមជាមួយ Newcastle ដោយផ្ទេរពីក្លឹប Denmark Odense កាលពីរដូវក្តៅឆ្នាំមុនក្នុងតម្លៃត្រឹមតែ 6.5 លានផោនប៉ុណ្ណោះកីឡាកររូបនេះបដិសេធមិនចូលរួមជាមួយក្លឹប Inter Miamiនៅលីគកំពូលនៃសហរដ្ឋអាមេរិក MLS បច្ចុប្បន្ន Inter Miami ត្រូវបានគេចាត់ទុកជាក្លឹបដែលលេចធ្លោមួយដែលពួកគេមានកីឡាករល្បីៗជាច្រើនដូចជា Messi, Luis Suarez, Sergio Busquets និង Jordi Alba ជាដើមប៉ុន្តែទោះបីជាបែបនេះក៏ដោយមិនមែនកីឡាករផ្សេងៗទៀតសុទ្ធតែចង់មកលេងនៅទីនោះដើម្បីក្លាយជាមិត្តរួមក្រុមរបស់ Messi នោះឡើយ
ជាស្ដែងថ្មីថ្មីនេះអតីតមិត្តរួមក្រុមជម្រើសជាតិអាសង់ទីនរបស់លីអណែលម៉េស៊ីគឺខ្សែការពារម៉ាកូរ៉ូជូបានបដិសេធឱកាសក្នុងការផ្លាស់ទៅលេងនៅទឹកដីអាមេរិកដើម្បីចូលរួមជាមួយក្លឹប Inter Miami ដែលម៉ាកូរ៉ូជូក៏បានសម្រេចចិត្តបន្តកុងត្រាថ្មីជាមួយ Boca Juniors ដើម្បីបន្តអាជីពនៅក្នុងប្រទេសកំណើតរបស់គាត់បន្តទៀតអតីតខ្សែការពារឆ្នាំម៉ាកូរ៉ូជូបាននិយាយថាមេស៊ីបានខលទូរស័ព្ទមកខ្ញុំនោះមិនមែនគ្រាន់តែជារឿងធម្មតាដោយគេឯងទេខ្ញុំបាននិយាយទៅកាន់មេស៊ីដែលបានប្រាប់ខ្ញុំអំពីលទ្ធភាពនៃការផ្លាស់ទៅ Inter Miami និយាយដល់ស្មោះត្រង់ទៅគ្មាននរណាម្នាក់បញ្ចុះបញ្ចូលខ្ញុំឲ្យចាកចេញពី Boca Juniors បានទេថ្មីៗនេះខ្ញុំក៏បានបន្តកុងត្រាថ្មីផងដែរ